គុណថាអរហង្គនេះទៅទៀតជាកម្មដ្ឋានមួយដែលញាតិញោមអាចយកទៅបរិកម្មធ្វើទុកក្នុងចិត្តសមាធិទៅយើងបរិកម្មថាអរហង្គអរហង្គព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គមិនធ្វើបាបក្នុងទីកំបាំងខ្ញុំប្រកាសណាសុំនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងនៅថ្ងៃនេះធម្មភាពលើកនៅគុណរបស់ព្រះសម្មាសម្ពុទ្ធហើយញាតិញោមធ្លាប់លើពាក្យថាអរហង្គគុណថាអរហង្គនេះទៅទៀតជាកម្មដ្ឋានមួយដែលញាតិញោមអាចយកទៅបរិកម្មធ្វើទុកក្នុងចិត្តសមាធិទៅយើងបរិកម្មថាអរហង្គអរហង្គព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គមិនធ្វើបាបក្នុងទីកំបាំងអញ្ចឹងព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះនាមថាអរហង្គនៅក្នុងទីនេះយើងអាចប្រែបានថាត្រង់មិនមានទីកំបាំងក្នុងការធ្វើបាបញាតិញោមនៅធ្វើបាបទេសពថ្ងៃបើមនុស្សយើងគ្រប់គ្នាពេលខ្លះមិនបានធ្វើបាបនៅក្នុងមុខគេមុខឯងបើដោយសារខ្មាស់គេធ្វើអំពើអាក្រក់អត់ហ៊ានធ្វើមុខគេទេតែនៅពេលដែលកំបាំងភ្នែកនៅពេលដែលកំបាំងត្រចៀកគេមើលមិនឃើញយើងលួចធ្វើអំពើបាបខ្លះខ្លះយើងលេះលោះបានហើយមនុស្សយើងពេលខ្លះមិនបានធ្វើបាបដោយកាយមិនបានធ្វើបាបដោយវាចាតែក្នុងចិត្តសន្តានយើងសួរខ្លួនឯងមើលបោះថាមួយថ្ងៃមួយថ្ងៃគិតអីខ្លះគិតរឿងល្អឬគិតរឿងអាក្រក់ហើយមានគិតរឿងអាក្រក់ប្រមាណរឿងខ្លះតែសម្រាប់ព្រះសម្មាសម្ពុទ្ធទីកំបាំងក៏ព្រះអង្គមិនធ្វើបាបដែរបោះមិនថាកំបាំងភ្នែកមិនថាកំបាំងត្រចៀកគេមើលមិនឃើញគេស្ដាប់មិនឮអីក៏ព្រះអង្គមិនធ្វើបាបដែរមិនត្រឹមតែទីកំបាំងតែម្យ៉ាងទេព្រះអង្គមិនធ្វើបាបផ្លូវកាយផ្លូវវាចាហើយក្នុងចិត្តសន្តានរបស់ព្រះសម្មាសម្ពុទ្ធនោះគឺគ្មានអំពើអាក្រក់សូម្បីតែបន្តិចបន្តួចបើសិនបើនិយាយអំពីមនុស្សដែលមានចិត្តសន្តានបរិសុទ្ធដែលក្រៃលែងជាងព្រះសម្មាសម្ពុទ្ធនោះអត់មានទេបងចិត្តញោមរាល់ថ្ងៃនេះពេលខ្លះក៏ការខឹងក្រោធកើតក្នុងចិត្តសន្តានទៅពេលខ្លះលោភៈចង់បានរបស់នេះរបស់នោះពេលខ្លះក៏ជាប់ជាពាក់ទៅក្នុងប្រពន្ធកូនទ្រព្យសម្បត្តិអីផ្សេងផ្សេងហ្នឹងទៅអាសភាពសៅមកជាប់ជាពាក់ចង់បានក្តៅកាហាយអីផ្សេងផ្សេងដែលកើតក្នុងចិត្តយើងហ្នឹងយើងតែងតែមានឯដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានអំពើទាំងអស់ហ្នឹងទេព្រះអង្គអត់មានការជាប់ជាពាក់ទេព្រះអង្គអត់មានការខឹងក្រោធហ្នឹងទេព្រះអង្គអត់មានការចង់បានរបស់របរដោយពួកយើងទាំងអស់គ្នាទេណាបងអញ្ចឹងបានយើងជ្រះថ្លាទៅក្នុងគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គថាសូម្បីតែក្នុងចិត្តសន្តាននឹងក៏ព្រះអង្គមិនធ្វើបាបផងផ្លូវកាយផ្លូវវាចានឹងក៏ព្រះអង្គមិនធ្វើបាបនឹងដែរអញ្ចឹងអាចយកគុណព្រះសម្មាសម្ពុទ្ធចំណុចមួយនឹងយកមកបរិកម្មថាព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនាមថាអរហង្គព្រោះព្រះអង្គមិនធ្វើបាបសូម្បីក្នុងទីកំបាំងព្រះអង្គមិនធ្វើបាបសូម្បីក្នុងទីកំបាំងហើយជ្រះថ្លាទៅលើសភាពស្អាតបរិសុទ្ធរបស់ព្រះសម្មាសម្ពុទ្ធស្មារតីលើកតួយ៉ាងដូចជាភិក្ខុទេវទត្តទេចាស់បងញាតិញោមស្គាល់ទេវទត្ត
ហើយក៏ឮពាក្យថាទេវតតទេវតតមកជាញឹកជាញយដែរទេវតតនេះជាភិក្ខុមួយរូបដែលមកបួសក្នុងពុទ្ធសាសនាតែតាមចំណែនគេឯងពេញនឹងប៉ុចំណែនអក្សរវៈចំណែនព្រះអានន្ទទៅចំណែនអ្នកនេះចំណែនអ្នកនោះទៅចំណែនរហូតដល់ព្រះសម្មាសម្ពុទ្ធចង់ធ្វើពុទ្ធខ្លួនឯងតាមធ្វើឃាតពុទ្ធនោះគឺពមៀលថ្មពីលើភ្នំកិច្ចកោតដើម្បីឲ្យសង្កត់ព្រះអង្គក៏មានប្រឡែងតម្រៃណាឡាគិរីឲ្យទៅជន់ព្រះអង្គក៏មានធ្វើនៅហេតុដតីដតីទៀតតាមបៀតបៀនព្រះអង្គរហូតហើយទៅប្របែកសងនឹងទៅទៀតអីញាតញោមមានដឹងថាព្រះសម្មាសម្ពុទ្ធខឹងទេវតតឬក៏អត់ទេព្រះសម្មាសម្ពុទ្ធអត់មានខឹងទេវតតសូម្បីតែបន្តិចបន្តួចព្រះសម្មាសម្ពុទ្ធមានតែចិត្តអនុគ្រោះដល់ទេវតតនឹងវិញទៅទៀតហើយនៅក្នុងបឋមចំណុចនោះមានព្រាហ្មណ៍ម្នាក់ហ្នឹងគាត់ខឹងព្រះសម្មាសម្ពុទ្ធខឹងនោះតាក់តងនឹងយកបងគាត់ទៅបោះអីផ្សេងផ្សេងចឹងទៅខឹងទៅជេរព្រះអង្គជេរទៅព្រះអង្គអត់មានខឹងញាតញោមគិតមើលទៅយើងត្រូវគេជេរហ្នឹងទៅយើងគួរតែខឹងណាតែព្រះអង្គអត់មានខឹងបន្តិចបន្តួចទេអ្នកណាគេជេរព្រះអង្គអ្នកណាគេរោរឿងព្រះអង្គសូម្បីតែនិមន្តព្រះអង្គឲ្យអត់ប្រគិនចង្ហាន់ព្រះអង្គឬក៏ថាពួកនេរថៃអីដែលមកផ្សាញ់ព្រះអង្គច្រើនណាហើយនៅក្នុងពធសូម្បីតែមីមកផ្សាញ់ព្រះអង្គសូម្បីតែមានអីគេខ្លះអង្គូលីមៀលទៅចោះតាមសម្លាប់ព្រះអង្គណាបងរត់ដេញសម្លាប់ព្រះអង្គតែសួរថាព្រះអង្គមានខឹងក្រៅទៅបកគលទាំងអស់នឹងតិចតួចអត់មានខឹងទេដែលហេតុនឹងឯងបានយើងជ្រះថ្លាទៅគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមិនធ្វើបាបសូម្បីក្នុងទីស្ងាត់ទីកំបាំងព្រះអង្គមិនធ្វើបាបក្នុងទីកំបាំងតិចកំបាំងភ្នែករហូតដល់បាបតាមផ្លូវចិត្តក៏ព្រះអង្គមិនធ្វើដែរសូមអនុមោទនា